សូមជូនរឿងមិត្តក្របីមានរឿងតំណាលថាមានក្របីពីរក្បាលជាមិត្តសម្លាញ់នឹងគ្នាក្របីទាំងពីរស្រឡាញ់គ្នាណាស់វាតែងតែទៅរកចំណីស៊ីជាមួយគ្នានិងរស់នៅជាមួយគ្នាពួកវាមិនដែលទៅណាឆ្ងាយពីគ្នាឡើយក្របីទាំងពីរជួយយកអាសាគ្នាពេលវេលាចេះតែកន្លងផុតទៅទំនាក់ទំនងរបស់ពួកគេក៏មិនប្រែប្រួលនៅក្បែរទីនោះមិនឆ្ងាយប៉ុន្មានក៏មានសត្វតោមួយក្បាលតែងតែមានបំណងចង់ស៊ីសាច់ក្របីនោះប៉ុន្តែសត្វតោនោះតែងតែត្រូវក្របីទាំងពីរត្រួតគ្នាវាយបកមកវិញយ៉ាងចាស់ដៃដែលធ្វើឲ្យសត្វតោនោះមិនអាចធ្វើអ្វីក្របីនោះបានឡើយណែសំឡាញ់ថ្ងៃនេះយើងគិតទៅរកចំណីនៅជើងភ្នំខាងនោះព្រោះនៅទីនោះមានស្មៅគៀវខ្ចីល្អណាស់នៅទីនោះគឺមានស្មៅល្អមែនតែនៅទីនោះមានសត្វសាហាវច្រើនណាស់ពួកយើងអាចមានគ្រោះថ្នាក់បានមិនអីទេសំឡាញ់បើយើងមានរឿងអីពួកយើងជួយគ្នាទៅវិញទៅមកដូចសពមួយដងទៅនោះពួកវាមិនហ៊ានមកធ្វើអីយើងនោះទេអញ្ចឹងក៏បានតោះអញ្ចឹងតែពួកយើងមិនត្រូវរកស៊ីឆ្ងាយពីគ្នាទេស្រួលបើមានរឿងអីពួកយើងជួយគ្នាទាន់ពេលវេលាក្របីទាំងពីរគិតគ្នារួចក៏ធ្វើដំណើរទៅក្របីទាំងពីរក៏បានទៅស៊ីស្មៅនៅតាមជើងភ្នំយ៉ាងឆ្ងាញ់ដោយពុំមានសត្វណាហ៊ានមករំខានឡើយពួកវាមិនហ៊ានទៅណាឆ្ងាយពីគ្នាឡើយសូម្បីទៅផឹកទឹកក៏ទៅជាមួយគ្នានិងផឹកចិត្តគ្នាដែរមានថ្ងៃមួយបន្ទាប់ពីស៊ីស្មៅហើយដល់វេលាដែលត្រូវត្រឡប់ទៅកន្លែងដេកពួកវាវិញក៏ទៅផឹកទឹកនៅមាត់ស្ទឹងដោយសពមួយដងតែថ្ងៃនេះស្រាប់តែមានសត្វក្រពើមួយក្បាលមិនដឹងមកពីណាបានចេញមកខាំក្រពើយ៉ាងត្រេកឃ្លានក្របីទី2ឃើញដូចនេះក៏ស្ទុះទៅជួយក្របីទី1ដោយជុលផងក្រវ៉ាត់ផងនិងស្នែងផងធ្វើឲ្យក្របើរត់ចូលទៅក្នុងទឹកវិញហើយត្រូវរបួសយ៉ាងដំណំនេះអរគុណឯងហើយណាសំឡាញ់អំបញ្ញមិញនេះបើឯងមិនមកជួយយើងតាន់ពេលវេលានោះទេគ្នាប្រកាសជាខ្លាយជាចំណៃរបស់ក្រពើជាពុំខានគុណស្រ័យអីទេសំឡាញ់យើងជាមិត្តសំឡាញ់នឹងគ្នាត្រូវចេះជួយគ្នាអញ្ចឹងហើយសំឡាញ់ឯងក៏ធ្លាប់ជួយយើងដែរតាយើងនៅជាមួយគ្នាត្រូវចេះជួយគ្នាអញ្ចឹងហើយទៅពុំមានសត្រូវណាហ៊ានមកបៀតបៀនយើងទៀតណាសំឡាញ់ពេលនោះក្របីទាំងពីរក៏ត្រឡប់ទៅកន្លែងរបស់ពួកគេវិញអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត